មន្ទីរអប់រំយុវជននិងកីឡាខេត្តពោធិ៍សាត់នាព្រឹកថ្ងៃទី23ខែមករាឆ្នាំ2020នៅសាលប្រជុំបណ្ណាល័យសាមគ្គីវិទ្យាល័យពោធិ៍សាត់បានរៀបចំសន្និបាតបូកសរុបវិដំណើរលទ្ធផលការងារអប់រំយុវជននិងកីឡាឆ្នាំសិក្សា 2018-2019 និងលើកទិសដៅឆ្នាំសិក្សា 2019-2020 ស្ថិតក្រោមអធិបតីភាពអាដាមម៉ោធនិនអភិបាលនៃគណៈអភិបាលខេត្តនិងមានការចូលរួមពីថ្នាក់ដឹកនាំមន្ទីរអង្គការដៃគូនៅមន្ត្រីក្រមអវ៉ាត់របស់មន្ទីរអប់រំយុវជនខេត្តជាង300នាក់លោកលីសកុនធីប្រធានមន្ទីរអប់រំយុវជននិងកីឡាខេត្តបានលើកឡើងថាក្នុងគោលដៅបង្ខិតសាលារៀនឲ្យទៅជិតលំនៅឋានរបស់ប្រជាពលរដ្ឋនោះគឺនៅក្នុងឆ្នាំ2019ខេត្តពោធិ៍សាត់មានសំណង់អគារសិក្សា812ខ្នងស្មើនឹង719បន្ទប់សិស្សមានចំនួន106,492នាក់ក្នុងនោះស្រី53,618នាក់និងបុគ្គលិកអប់រំ4,035នាក់ក្នុងនោះស្រី1,760នាក់លោកបានលើកឡើងទៀតថាក្រសួងអប់រំយុវជននិងកីឡាបានធ្វើមូលកម្មគោលដៅអភិវឌ្ឍប្រកបដោយចីរភាពស្ដីពីការអប់រំឆ្នាំ2030និងផែនការយុទ្ធសាស្ត្រឆ្នាំ2019-2023គឺធានាការអប់រំមានគុណភាពសមធម៌ប្រជាបានធានាភាពស័ក្តិសិទ្ធិនៃភាពជាអ្នកដឹកនាំនិងគ្រប់គ្រងមន្ត្រីអប់រំគ្រប់លំដាប់ថ្នាក់ចំពោះសន្និបាតរយៈពេល2ថ្ងៃនេះនឹងការផ្តោតយកចិត្តទុកដាក់ជាសំខាន់ទៅលើការពិភាក្សាឲ្យបានគ្រប់ជ្រុងជ្រោយដើម្បីរកឲ្យឃើញបញ្ហាកន្លឹះដែលទាក់ទងទៅនឹងប្រធានបទនៃអនុវិស័យទាំង6របស់ក្រសួងអប់រំឯអាដាមម៉ៅធូនិនមានប្រសាសន៍ក្នុងពិធីបកសន្និបាតនោះបានលើកឡើងថាការជួបជុំគ្នានេះគឺជាការឆ្លុះបញ្ចាំងឲ្យឃើញពីការយកចិត្តទុកដាក់ពីសំណាក់មន្ត្រីអប់រំក៏ដូចអ្នកពាក់ព័ន្ធសម្រាប់ជាធៀបចូលក្នុងការបង្កើនប្រសិទ្ធភាពនៃផែនការយុទ្ធសាស្ត្រវិស័យអប់រំនិងលើកទិសដៅឆ្នាំសិក្សាថ្មីឲ្យកាន់តែល្អប្រសើរនិងក្លាយជាប្រទេសអភិវឌ្ឍក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្តេចអគ្គមហាសេនាបតីជូហ៊ុនសែននាយករដ្ឋមន្ត្រីបាននឹងកំពុងយកចិត្តទុកដាក់លើវិស័យអប់រំជាវិស័យអតិភិបនិងជាឆ្អឹងខ្នងសម្រាប់ទ្រទ្រង់ការអភិវឌ្ឍសេដ្ឋកិច្ចជាតិអាយដាមបានអំពាវនាវដល់ថ្នាក់ដឹកនាំមន្ទីរមន្ត្រីអប់រំអង្គការដៃគូនិងអាជ្ញាធរគ្រប់លំដាប់ថ្នាក់បន្តចូលរួមចំណែកនិងគាំទ្រការអភិវឌ្ឍនៅកម្មវិធីកំណែទម្រង់វិស័យអប់រំដូចជាការយកចិត្តទុកដាក់លើគ្រូបង្រៀនពង្រឹងវិសាលភាពសាលាពង្រឹងអធិការកិច្ចជំរុញការអប់រំបច្ចេកទេសនៅមធ្យមសិក្សាការអប់រំអំណិនឲ្យស្របតាមទីផ្សារការអភិវឌ្ឍកម្មវិធីសិក្សាជាមួយគ្នានោះត្រូវបន្តការខិតខំដើម្បីឆ្លើយតបទៅនឹងតម្រូវការថ្មីនៃការអភិវឌ្ឍធនធានមនុស្សប្រកបដោយគុណភាពទាំងចំណេះដឹងចំណេះធ្វើគុណធម៌សីលធម៌ក្នុងសង្គមអាយដាមានជំនឿជឿជាក់ថាលោកលោកស្រីជាសមាជិកសមាជិកាទាំងអស់នឹងចូលរួមយ៉ាងផុសផុលក្នុងការចែករំលែកបទពិសោធន៍រកឲ្យឃើញនូវចំណុចខ្លាំងនិងចំណុចខ្សោយព្រមទាំងបញ្ហាប្រឈមនានានៅក្នុងវិស័យអប់រំអាចជាដំណោះស្រាយប្រកបដោយប្រសិទ្ធភាពមានលក្ខណៈស៊ីជម្រៅនិងមានវិសាលភាពទូលាយឈានទៅពង្រឹងគុណភាពអប់រំនៅគ្រប់កម្រិតនិងការផ្តល់សេវាអប់រំឲ្យមានគុណភាពសមធម៌និងផ្តល់ឱកាសសិក្សាពេញមួយជីវិតសម្រាប់ទាំងអស់គ្នាស្របតាមចតុស្ដម្ភទាំង4នៃការអប់រំគឺរៀនដើម្បីមានចំណេះដឹងមានចំណេះធ្វើក្លាយជាពលរដ្ឋល្អនិងរៀនដើម្បីចេះរស់នៅជាមួយគ្នាទន្ទឹមនឹងនោះត្រូវពិនិត្យនិងតាមដាននិងរកឲ្យឃើញអំពីសាលារៀនគំរូនៅតាមស្រុកក្រុងនិងចូលរួមបង្ការទប់ស្កាត់ក្មេងទំនើងនៅតាមសាលារៀននិងគ្រឹះស្ថានសិក្សាឲ្យបានល្អប្រសើរដើម្បីជាកិត្តិយសរបស់ខាត់យើងទាំងអស់គ្នាព្រមទាំងបានចែកជូននូវវត្ថុកម្ដរដៃជូនលោកគ្រូអ្នកគ្រូជាសរងមួយថវិកា20,000រៀលដែលជាអំណរបស់អាដាមនិងលោកជំទាវផ្ទាល់